សួស្តីបងប្អូនអោកនីស្វាគមង្គខាងវីដេអូថ្មីចឹងថ្ងៃនេះគឺខ្ញុំមានវីដេអូឆានែលដឹងថ្មីមកចាំបែកដោបងប្អូនអោកនីរបៀបទៅញឡៃសិនជាមួយនឹងកាន់ تي ខេផាត់ណេះហើយសង្កិនថាវីដេអូនេះគឺជាឆានែលដឹងថ្មីថ្មីដោបងប្អូនអានេះដែរមែនឡងចង់ទៅញឡៃសិនជាមួយកាន់ تي ខេផាត់ចឹងបងប្អូននេះអាចទស្សនាវីដេអូខ្ញុំបាននឹងចឹងឥឡូវយើងធ្វើការទៅញឡៃសិនដល់អោកនីមកចឹងកាន់ تي ខេផាត់គឺវាល្អមែនទែនហើយបើសិនជាយើងអត់ញឡៃសិនទេក៏យើងអាចកើតបានតែគឺយើងមាន effect ជាច្រើនដែលយើងអាចអាចដាក់បានចឹងឧទាហរណ៍ថា បងខ្ញុំច ocht មកវីដេអូគាត់ខ្ញុំខ្ញុំចង់បានដូចអេផ្សេងផ្សេងឬក៏ style អេផ្សេងផ្សេងអញ្ចឹងតែមានពាក្យថា Pro អញ្ចឹងពាក្យថា Pro នេះបើណេថាយើងទិញ license បើស្នេហយើងអត់ទិញទេយើង export អត់ចាញ់ទេយើងអាចដាក់បាន prefix icon ដែរឬក៏ style icon ដែរអញ្ចឹងពីយើងអាចដាក់បានតែបងប្អូនណានេះកុំដាក់ Pro គេណាដែរដាក់ Pro គឺបងប្អូនណានេះ export អត់ចាញ់ទេយើងអាចដាក់បានប៉ុន្តែ export គឺចាញ់តែម្ដងអញ្ចឹងឧទាហរណ៍ថាគេខ្ញុំបិទ export ជាមួយនឹង effect ឯធម្មតាក៏មាន pro ដែរអញ្ចឹងឧទាហរណ៍តាខ្ញុំដាក់ effect ដែលមាន pro អញ្ចឹងពេលដែលខ្ញុំដាក់ទៅវាដាក់បានបងប្អូននេះប៉ុន្តែពេលដែលខ្ញុំ export គឺអត់បានទេដល់ខ្ញុំសាក export ប្រើសញ្ញា pro នេះគឺវាយើង join capcut pro ដល okay ់គឺអ anyway, ត់បាននិយាយលូត្រាតើយើងគឺដាក់លុយជាមួយនឹងកម្មត mm -hmm. ិកខកខត់យើងអាច export ចែកទៅនេះក្នុងឧទាហរណ៍នោះឥឡូវតําបីអាចទិញបានបងប្អូនឯងចុចក្លែងនេះមកក្លែងពាកប្រូនោះមកអញ្ចឹងវាមានចម្រុះវាមានមួយខែ8ដុល្លារហើយនឹងមួយខែ10ដុល្លារហើយនឹងឆ្នាំមួយឆ្នាំមក75ដុល្លារអញ្ចឹងតើក្លែងពីរនេះគឺខ្ញុំមិនដឹងថាវាខុសគ្នាមិនទេវាមានគឺគឺខែតាំងពីប៉ុន្តែគ្រាន់តែតម្លៃវាខុសគ្នាអញ្ចឹងណាណាអញ្ចឹងខ្ញុំធ្វើការដាក់តម្លៃទី1អញ្ចឹងហើយខ្ញុំក៏ទៅតែ ធ្វើការទិញ license លើកទី1ដែរវាមានអ្វីប្លែកខុសពីនឹងខ្ញុំនឹងទិញខែទី2ខែទី2ខ្ញុំនឹងធ្វើការទិញ license មួយខែ10ដុល្លារតែនោះអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការទិញ license មួយខែ8ដុល្លារហ្នឹងឯងអញ្ចឹងដើម្បីអាចទិញបានខ្ញុំចាច់ឲ្យកន្លែងហ្នឹងផងស្វែងជាមួយពួកហ្នឹងផងណាហ្នឹងទៅមកគឺវាយើងធ្វើការ subscribe អញ្ចឹងបើស្អាងខ្ញុំអត់បានដូរជាភាសាចិនគោលរបស់ជាភាសាអង់គ្លេសមកបានដូរទៅជាភាសាអង់គ្លេសរបស់ខ្ញុំធ្វើជាភាសាចិនអញ្ចឹង ចឹងដល់យកបកចូលជាមួយវិ្សាកាត់ឬក៏ Master card មកបងប្អូនអើយអាចពេញបានអញ្ចឹងបើស្នើបងប្អូនអើយមានសំណួរខ្លាញ់មានចម្ងល់ត្រង់ថាក្លែងបកចូលវិ្សាកាត់ឬក៏ Master card ម៉េចហ្នឹងបងប្អូននៃអាចខមមិននៅកន្លងមកអញ្ចឹងដល់រសាខ្ញុំជອບវិ្សាកាត់ហើយអញ្ចឹងខ្ញុំធ្វើការ subscribe មួយខែ8ដុល្លារតែម្ដងនឹងឯងបងប្អូននៃឥឡូវខ្ញុំធ្វើការពេញបានសម្រេចហើយ ជួយនឹងកម្មធី CapCut Pro នឹងនេះហើយមួយទៀតគឺយើងអាចធ្វើការផុសវីដេអូនៅក្នុង CapCut Pro បានទៀតនិយាយទៅយើងគឺយើងអាចផុសវីដេអូដូចជាលក្ខណៈកាត់តទៅក្នុង CapCut ក៏បានដែរនឹងគឺយើងមានអត្ថប្រយោជន៍ច្រើនណាស់ជាមួយនឹងកម្មធី CapCut នឹងអញ្ចឹងបងប្អូននេះអាចសាកបាននឹងអញ្ចឹងខ្ញុំសាកទិញ license ជាមួយនឹងកម្មធី CapCut ប្រើមួយខែសិនចង់ដឹងថាវាមានអត្ថប្រយោជន៍ឲ្យគេខ្លាំងអញ្ចឹងនឹងអញ្ចឹងបើសិនណមានវីដេអូឲ្យប្លាយគេខ្ញុំនឹងអាប់ដេតតាមក្រោយ នៅតែបងប្អូននឹកសង្ឃឹមថាបងប្អូនរបស់នេះនឹងចូលចិត្តវីដេអូមួយនេះហើយបើសិននរមានសំណួរឬក៏មានចំណល់អាចខមមិននៅខំខំវីដេអូខ្ញុំបានហ្នឹងហើយអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ